อันนั้นก็แซ่อันนี้ก็แซ่เลยผมเอาไปใส่มาลูกคนละใครเหม็นการนั่งเหม็นจ้าปุกแม่บองปอนไทยนี่เนี่ยขยมเมียนหมกมาหกเหมือนมุกจองมาหานจูนtừการปุกแม่บองปอนคือนมเป็นจอกตะกะปิห้าวบรรลาได้เมียนในครองไทยนี่คือเมียนสลัดสวยชีกรบมกสันไดปะดอทรสะห้าวซัดจึงปลาเชียสัดจรุกห้าวนางนมเป็นจอกจุนหนุบายปุกแม่บองปอนห้าวไว้ได้เยอะมันไอคว้าบ้านไปเส้นนู้คือตะกะปิพอยืงพอรัดได้กลขมาสดมา100%จังโซมองปอนดูตัวสนาการเพื่อมาหบជាមួយនឹងខ្ញុំទាំងអស់គ្នានេះទឹករបស់យើងចាប់ដើមពុះឲ្យពុកម៉ែបងប្អូនហើយដើម្បីកាត់ភាពស្អាតរបស់សាច់ជ្រូកនេះខ្ញុំបានធ្វើការបង់ខ្ទឹមចូលទៅសិនបន្ទាប់មកយើងធ្វើការបង់សាច់ជ្រូកចូលតែម្ដងភាសាតែធ្វើបែបនេះសាច់ជ្រូករបស់យើងមិនឆ្អាបទេពុកម៉ែបងប្អូនប៉ុណ្ណេះរួចរាល់ជាការស្រេចហើយនៅក្នុងសាច់ជ្រូកនេះផងដែរយើងក៏ចង់ដាក់គ្រឿងប៊ីចេងស្ករបន្តិចក៏បានដែរពុកម៉ែបងប្អូនដើម្បីឲ្យឆ្ងាញ់អ្នកឃើញផ្សំដែលយើងធ្វើទឹកកាពិហ្នឹងមានដូចជាស្ករប៊ីចេងម្ទេសហើយនិងស្លឹកខ្ទឹមពុកម៉ែបងប្អូនសម្រាប់កាពិផងដែរយើងធ្វើតាមការគួរទៅពុកម៉ែបងប្អូនបើសិនជាយើងធ្វើច្រើនយើងដាក់កាពិច្រើនបើយើងធ្វើល្មមដាក់ល្មមតែនេះខ្ញុំដាក់ពាក់កណ្ដាលពុកម៉ែបងប្អូនហើយសម្រាប់ទឹកនេះគឺទឹកដែលខ្ញុំស្ងោរសាច់ជ្រូកមិញហើយខ្ញុំដាក់គ្រឿងចូលនៅខាងក្នុងនោះហើយខ្លះមានជាតិហ្មងពុកម៉ែបងប្អូនអញ្ចឹងធ្វើការលាយទៅល្បាយវាសពតោះមកយើងដាក់គ្រឿងនោះចូលតែម្ដងហើយនាងខ្ញុំនៅខ្វះមួយមុខទៀតដែរពុកម៉ែបងប្អូនគឺទឹកក្រូចឆ្មានៅទឹកក្រូចឆ្មាខ្ញុំបន្តមកដាក់ចូលដាក់ចូលទៅមកកលឹះហ្នឹងមកលឹះចាក់ហ្នឹងហើយលើរកខូនសោចាក់ខ្ញុំសំខាឃើញណា